មកជួបលោកអ្នកជាបន្តទៀតនៅក្នុងកម្មវិធីទទួលបានការបឋមពីថ្នាំលាបម៉ាក់ស្តមចាផលិតផលដែលមានគុណភាពខ្ពស់ប្រើធន់ជាប់បានយូរចាមិនស្លោកទោះបីត្រូវចាហាធន់ជាមួយនឹងកម្ដៅថ្ងៃធន់នឹងទឹកភ្លៀងវាអត់ស្លោកវាអត់ងាយហើរពណ៌អីចឹងណាប្រិមិត្តបើយើងថ្នាំលាបនាំចូលពីប្រទេសជប៉ុនត្រូវការថ្នាំលាបកែឋានសំណងអាគីឲ្យសេងសេងប្រិមិត្តតតងទៅកាន់ស្តម0928686693ម៉ាសាយទឹកដោះគោហ្វ្រង់បេបេជាជម្រើសដ៏ល្អសម្រាប់កូនកូនជាពិសេសតែឥឡូវទៅទទួលបានការបញ្ចុះតម្លៃឲ្យមានកដោពិសេសពិសេសថែមទៀតផងណាប្រិមិត្តបើយើងអាចតតងទៅកាន់ម៉ាសាយទឹកដោះគោហ្វ្រង់បេបេ0128097721និងកងហ្វូឡុងបរិការទូរស័ព្ទដៃឌីសិនមកឯនៅក្នុងប្រទេសកម្ពុជាតតង0677775និងអរគុណទៅកាន់គូបតាមានផ្ដល់ជូននៅគ្រឿងចាក់កសិកម្មគ្រប់ប្រភេទតាំងពីការភ្ជួររាស់ដីរហូតអំពូមីងបើយើងប្រមូលផលចា៎ហើយគ្រឿងចាក់ដែលកំឡុងខ្លាំងការងាររហ័សស៊ីប្រេងតិចជួយសន្សំសន្ចៃគឺគូបតាមានលក់នៅគ្រប់ភ្នាក់ងារចាក់ចាយទាំងអស់ទូទាំងប្រទេសកម្ពុជានិងអរគុណទៅកាន់ KW Lady Serum គឺជារូបមន្តសម្ងាត់សម្រាប់បងប្អូនស្ត្រីចា៎ហ្នឹងហើយគឺអ្នកម៉ោងនេះដូចប្តីមានស្រីមានអីច្រើនប្រិមិត្តជួងកាលយើងអត់កលេចមើលអាចំណុចតូចហ្នឹងយើងគិតថាវាតូចយើងគិតថាវាជារឿងអៀនខ្មាស់ក៏ប៉ុន្តែសុភមង្គលក្នុងគ្រួសារកន្លែងហ្នឹងគឺវាសំខាន់ណាប្រិមិត្តចាអញ្ចឹងអ្នកដែលគាត់មានបញ្ហារឿងធ្លាក់សក្លិនអីហ្នឹងចាប្រិមិត្តរបស់យើង KW Lady Serum តាក់តងរត់ទាំងគ្រប់ទីផ្សារទាំងអស់ទូទាំងប្រទេស0884545455ចាអរគុណតោះសូមព័ត៌មានមួយពីខាងប្រិមិត្តស្រាប់ ABC ដែលគាត់ប្រទេសឃើញអូចាឃើញអីហើយចាហ្នឹងឯងសុំស៊ូរឿងនេះមួយប្រមាណហើយចាម៉ែនេះលើកសាប់ដល់វល់ហ្មងសាប់រោខ្លាំងហ៎ហ្នឹងឯងពីខាងប្រមាណគាត់ចង់ឆោស្ប៉ែតសັດនៅខាងខេត្តកប៉ោគឺញ៉ាំម៉ែនេះព្រោះគាត់ថាអ្នកភូមិនោះហ្នឹងគេចាប់បានសັດឆ្លូសហើយរបៀបថាគេរយកលក់វាយចេញជាសាច់ញ៉ាំអីចឹងណារោប៉ែតសັດរោអភិរិយអីអត់ទេគាត់រោប៉ែតសັດសិនព្រោះឆ្លូសហ្នឹងត្រូវលបោះចាលបោះច្រើនហ្មងហើយគាត់ថាគាត់ចង់យកចង់រោមន្ទីរពេទ្យដែលព្យាបាលសັດឆ្លូសហ្នឹងជាឲ្យបានគាត់យកទៅបលែនចាឥឡូវចេះទៅតកតងអភិរក្សសត្វព្រៃទៅអភិរក្សគាត់មានប៉ែតមានអីរបស់គាត់ទេព្រោះគាត់ខាងអភិរក្សសត្វព្រៃអភិរក្សសត្វព្រៃទៅយូរខ្លាំងចឹងគាត់ថាព្រោះអភិរក្សសត្វព្រៃគេមានតាមខេត្តគេតើមានបណ្ដាគេតើគេមានបណ្ដាមានអីគេតើអភិរក្សសត្វព្រៃតើឥឡូវយើងចូលរឿងមកមួយទៀតចាពីខាងព្រៃមេអេវីចាចាអត់ទេហ្នឹងហើយហ្នឹងហើយតោះអានេះសុំប្រិយមិត្តស៊ីក៏ចូលរួមពាក់ព័ន្ធរឿងការពិវាកមុនដែលមានខាងបងប្រុសតែគាត់ទៅជ្រួចជ្រួចជាមួយនឹងហានេរីហើយអត់មានបងលុយថ្លៃផ្ទះអីគេអឺគេបងតើចាតែថ្លៃផ្ទះអីគេតែសំណាក់ហ្នឹងចាហ្នឹងហើយបងតើតែហ្នឹងហើយនេះឥឡូវគាត់ចូលរួមហ្នឹងហើយប្រុសហ្នឹងហ្នឹងមែនរឿងខ្លាចស្អីណាប្រពន្ធទេហើយកុំអួតតែខ្លួនឯងខូចម្ដងយើងប្រុសដូចគ្នាយើងនិយាយតែប៉ុន្តែអ្នកឯងមិនត្រូវនិយាយ on air ទេល្វីតែគាត់ភ័យមិនភ័យណាគាត់ស្អីចឹងគាត់ភ័យពីរឿងគាត់លុយយកទៅឲ្យបងផ្ទះតែគាត់ជួយទៅប្រើការខុសរបៀបអស់ចាណាហើយអត់មានលុយបងផ្ទះតទៀតរឿងភ័យគឺភ័យចឹងទេកុំមកចង់និយាយបន្លប់ចោលយើងចាប់គាត់បានណាក៏មិនដាច់ថាអូខ្ញុំលួច20 30ដងទេខ្ញុំមិនណិតខ្ញុំឲ្យបងប្រមាថទៅចារឿងនឹងលាក់ឲ្យចិត្តឲ្យរលួយមកបងផ្ទះវិញមកវាចប់ហើយចាចាហើយខ្មាស់គេក៏មកនិយាយ on air ឯងណាទៅមកខូចម្ដងស្អីណាហ៊ានយកលុយទៅការ៉ាអូខេអស់អាលុយគេប្រើការណែអាអ្នកទៅខូចម្ដងនោះវាមានលុយមានអីវាជ្រុលជ្រួងម្ដងឯងអានឹងយើងមិននិយាយប៉ុន្តែនេះអាលុយគេយើងសុបាយរហូតដល់ហ៊ានយកទៅហើយក៏មកនិយាយអញ្ចឹងទៀតណាខ្មាស់គេចាឥឡូវចេះទៅដើម្បីលុបលាងកំហុសលាក់ឲ្យចិត្តទៅកុំឲ្យគូទៅដឹងដឹងហើយរលុយមកបងផ្ទះទៅចប់ហើយចាចាអរគុណបច្ចៈតិចគាត់មិនហ្នឹងលោកឯងការងារអញ្ចឹងមិនត្រូវចូល on air ទេយើងលើប្រុសលុយគ្នាលាក់ឲ្យចិត្តទៅអាហ្នឹងគូកំដិតគូគិតអន់ហើយបើគិតអន់អញ្ចឹងចូល karaoke គូឆ្លាតម៉េះចាអូទៅលុយអញ្ចឹងទៅបិទឲ្យចិត្តទៅរលុយបងផ្ទះគេមកស្អាតធេងមកហើយអន់មែនតែនចាអន់អញ្ចឹងក្រោយៗគុំស្មោះត្រង់មកគេទៅចាលឺឯងបកថាលហ្នឹងហើយបងផោះគាត់ប្រាប់ពីវិធីលាក់ហើយគាត់ថាក្នុងនាមគាត់ជាប្រុសដូចគ្នាតែមែនតាដល់ពេលចេះភ័យឲ្យលុយគូទៅដឹងឲ្យបើចេះអាប្រមែនគាត់មិនមែនអត់លុយបង់ឡៃទេសនាទេសនាហ្នឹងគាត់បង់គេហើយតែគាត់អត់បង់លុយអត់មានលុយបង់ឡៃទេជួលនេះចាព្រោះលុយដែលគាត់យកទៅប្រើការចូលការ៉ាអូខេរឿងស្រីញីអីហ្នឹងគឺលុយប្រដែលគូទៅដឹងរបស់គាត់ហ្នឹងឲ្យបង់ថ្លៃទេជួលចាហ្នឹងអរគុណដែលសុំជួយប្រិមិត្តជំរាបសួរចាបាទខ្ញុំមើលទៅប្អូនហ្នឹងមិនដឹងថាគាត់យ៉ាងម៉េចដែរព្រោះមានគូដឹងហើយគូដឹងតែបែកគេចេញលុយឲ្យប្អូនហ្នឹងជួលបងខ្លៃកន្ទប់ជួលចាប
ហើយបែរជាយកស្លៃតែបងកទុកជួលគូទៅដឹងហើយណាចូលបារាអូខេហើយនឹងឡុកលុយមួយស្រីចឹងទៅចាហើយមិនដឹងតែគាត់ទៅធ្វើប្តីគេមិនកើតព្រោះគាត់ណាកទុកជួលឲ្យគូទៅដឹងចេញហើយហ្នឹងហើយឆ្លៀតមកប្រហែលជាពេញនៅក្នុងអង្គការនេះទីថាអត់ធ្លាប់អីគេអាចគាត់អត់ធ្លាប់មែនតែយើងមិនគួរចែកទេយើងគួរលុបលៀងហើយយើងសាងភាពស្មោះត្រង់ជាមួយគូទៅដឹងចឹងទៅចា៎កន្លែងយើងហើយបានគេចេញវាយកទុកជួលឲ្យយើងតាមខ្លួនម្នាក់ស្អីនឹងចេញលេខកាយទៀតតាមរបស់ប៉ាន់ណាចា៎បងបាទអូនបើសិនសមត្ថភាពយើងអញ្ចឹងហើយយើងមិនដឹងថាមកតាមម៉ាយនៅក្នុងទេអូនឯងឲ្យខ្វាយណោទៅហើយខំរកការងារចិញ្ចឹមគូដំណងទៅខ្ញុំគិតថាគាត់ជានារីដែលល្អចា៎បាទប៉ុណ្ណឹងណាចា៎អរគុណច្រើនបងអរគុណណាបងប្រុសណាអូយបាទពួកគាត់លានេះឈឺចាប់តែចាស់អរគុណតាសុំពីខាងមីគីចាហ្នឹងហើយដែលទទួលបានពីខាងបងប្រុសម្នាក់ណាគាត់ថាគាត់នឹងគូតដឹងគាត់តាក់តងគ្នាភ្ជាប់ពាក្យតាំងពីឆ្នាំ2018មកខែ12ឆ្នាំ2018ចឹងវាចំណាត់ឆ្នាំហើយមួយខែហ្នឹងប៉ុន្តែរយៈពេលមួយខែចុងក្រោយនេះខាងស្រីហ្នឹងគេតាក់តងជាមួយនឹងសង្សាចាស់វិញណាទៅត្រូវគ្នាមួយសង្សាចាស់វិញហើយពេលដែលគេទៅការនៅខេត្តហ្នឹងគេទៅមួយសង្សាចាស់គេគាត់សុំទៅដែរអត់ឲ្យទៅទេហើយក៏បានគេងមួយគ្នាអីមួយគ្នាចឹងទៅតាំងគាត់នៅតាក់តងប៉ុន្តែដល់សាច់ប៉ុណ្ណឹងថាគេគេងមួយគ្នាបងប្អូនគេថតរូបឲ្យគេថតរូបនៅមួយគ្នាអត់ទេពេលដែលពេលទៅការចឹងមិនឃើញគេបដាឃើញអីចឹងហ៎ចាតាំងគាត់តែគេបដាគ្នានោះមិនតសង្ស័យគេដល់ថាគេគេងមួយគ្នាអើចុះបើរឿងនឹងវាដឹងមកច្បាស់ហើយនឹងដល់ពេលហើយក៏ផ្ដាច់ពាក្យវិញដល់ពេលផ្ដាច់ឥឡូវហ្នឹងឯងសរុបមកផ្ដាច់ហើយចាផ្ដាច់ហើយដល់ពេលផ្ដាច់ហើយរយៈពេលមួយខែនេះប្រហែលនេះមួយខែនេះគេមានថ្មីហើយមិនតាគាត់ឥឡូវខាងស្រីនឹងព្យាយាមមកសុំតែមកខាងម៉ែខ្មែរគាត់អីហ្នឹងបងប្អូនគាត់នឹងសុំត្រូវគ្នាមួយគាត់វិញប៉ុន្តែចិត្តគាត់រៀងនៅកឹតតែម៉ែគាត់ចង់ឲ្យគាត់យកម្នាក់ស្រីហ្នឹងតែឥឡូវគាត់គួរធ្វើមិនវិញហើយបានចឹងហើយហ្នឹងម្ដាយនឹងឆ្អាយយកដែរក្រែងគាត់ថាកូននឹងច្រឹកល្អច្រឹកល្អពេលដបងពេលដបងដបងនឹងល្អមែនតែនហ្មងណាចាអូហ្មងតែដល់ពេលមកយកតែមែនតែយកតែម៉ែអើល្អតែម្ដងហ្មងចាពេលឥឡូវមានរឿងចឹងហើយម៉ែក្មេងនឹងចែកតាចង់បានធ្វើកូនភាសាចឹងណាប៉ុន្តែគាត់ពិបាកទទួលយកចឹងហ៎បងតែគាត់គួរធ្វើមិនវិញម្ដាយគាត់មែនម្ដាយគាត់ម្ដាយរបស់គាត់ហ្នឹងឯងម្ដាយក្មេងម្ដាយខ្ញុំអូយម្ដាយប្រុសម្ដាយខាងប្រុសហ្នឹងតើតោះមកត្រូវជាអតីអនាគតនឹងអាចជាម្ដាយក្មេងរបស់ខាងស្រីហ្នឹងឯងហ្នឹងឯងចាហ្នឹងឯងចាអរគុណហើយបងឯងដែលឆ្លាញ់គេអត់ចាតាមប៉ុតខ្ញុំគិតថាតែគាត់សួរសំណួរនឹងចេញមកខ្ញុំគិតថាគាត់ក៏នៅមានចិត្តលើខាងស្រីហ្នឹងដែរគាត់គិតថាគាត់នៅរីរ៉េខ្លាចដល់ពេលគាត់ទទួលយកគេមកខាងស្រីហ្នឹងគាត់គិតអញ្ចឹងទៀតហ្អាឡូខ្ញុំគិតថាក្នុងមុនពេលដែលគេតាក់តងបងឯងមកខ្ញុំជឿថាមិនមែនគេបើសិនជាដល់ថ្នាក់គូទៅដឹងមួយគ្នាហើយនៅព្យាយាមក្បត់មកឯងតើតាក់តងដល់ថ្នាក់ជ្រុលជ្រួសមួយគ្នាខ្ញុំគិតថាមុនមកភ្ជាប់ពាក្យបងឯងហ្នឹងមិនដឹងថាអាចគាត់អាចនឹងគាត់ជ្រុលជ្រួសគ្នាហើយតាំងពីមុនហ្នឹងក៏អាចថាបានដែរបើសិនជាគាត់មិនទាន់ជ្រុលជ្រួសមិនទាន់អីទេខ្ញុំគិតថាមិនដល់ថ្នាក់អាចក្បត់ទៅធ្វើអញ្ចឹងបានទេព្រោះបើសិនជាវាជារឿងលើកទី1របស់គាត់បើសិនជាគាត់មិនមានពាក់ព័ន្ធអ្នកណាវាជារឿងលើកទី1សម្រាប់គាត់ក៏គាត់គួរតែគិតពិចារណាមុននឹងឲ្យខ្លួនប្រានតែគេក៏គាត់គួរតែគិតវិញឆ្ងាយតែនេះទាំងដែលខ្លួនឯងមានអន្ទាក់ចាអាចថាគូទៅដឹងនឹងគឺជាអន្ទាក់គឺជាធ្នាក់ដែលជាប់ជើងគាត់ហើយតែគាត់សម្រាប់ចិត្តទៅយ៉ាងធូរលហុយណាអញ្ចឹងមិនដឹងថាមុនពេលដែលគាត់មកភ្ជាប់ពាក្យបងឬក៏មកសាយគប់ជាមួយបងនេះគាត់ជាមួយនឹងអតីតណាហៅថា X របស់គាត់នឹងប្រហែលដងមកហើយឬក៏ជាមួយអ្នកផ្សេងនឹងវាយ៉ាងម៉េចទៀតបានគាត់ហ៊ានងាយដល់ថ្នាក់ហ្នឹងចាអញ្ចឹងឥឡូវសុំយោបល់ប្រិមិត្តរបស់យើងជម្រាបសួរចាបាទជម្រាបសួរចាបងចាអឺចង់និយាយថាអញ្ចឹងបើសិនជាម្នាក់ស្រីហ្នឹងបើយល់ព្រមទៅជាប់ជាមួយអ្នកប្រុសហ្នឹងចាគួរតែយើងមើលគេសិនថាគេវាយ៉ាងម៉េចស្គាល់គេយូរនៅចិត្តគេវាម៉េចហើយបើសង្សារចាស់គេតែសង្សារចាស់គេធ្លាប់នៅជាមួយគ្នាហើយចឹងស្រួលនៅតែបែកគ្នាយូរតែតែនេះតាថ្មីអត់បានគេទៅអស់ចាស់ហើយចាមិនឆ្លោមនុស្សប្រុសនិយាយអាម៉ាត់មិនកាន់ជើងទេតែបានតែសង្សារចាស់បានពេកពេកមួយគ្នាហើយដល់ពេលមកអាគុកដឹងថ្មីអត់មានវាធ្លាប់ហ្មងបងចាដល់ពេលចឹងយើងតែទៅមើលណាចាចរិតខ្លាំងមកមនុស្សប្រុសនោះវាមិនមកទៅកាន់ខាងស្រីណាអូនេះមនុស្សប្រុសកាន់តែល្អកាន់តែធំចាកាន់តែល្អកាន់តែគួរណាស់នេះនិយាយចឹងមិនល្អនៅចំពោះមុខយើងអូតាមត្រូវគុកសំបែបយ៉ាងតែរលកចាអញ្ចឹងគាត់ថាបងស្រីហ្នឹងគួរតែកត់មើលខ្លួនឯងគួរណាគាត់ថាគួរបោះខ្លួនឯងបែបគាត់មកឯងម៉ែឲ្យតាហើយហើយទៅមានការផងទៅយើងទៅទៅគាត់មកចាបងមើលថាឥឡូវមនុស្សប្រុសហ្នឹងវាមិនយើងស្គាល់គេយូរណាស់ហើយចរិតគេរបៀបមិនថាគេរបៀបមិន
ហើយអាចថាគឺថាបើសិនជាគេចង់បានយើងជាប្រពន្ធអនាគតក៏តែគេបដិសេធស្រេចជាមួយដល់តោសាកាចាស់ទីចា៎ពាក់ព័ន្ធតែពាក់ព័ន្ធថ្ងៃក្រោយជួបគ្នាហើយដល់អ្វីគ្នាហើយអញ្ចឹងដល់ទៅសុខសบายអីចា៎ក៏ដូចស្វាគមន៍ខ្លួនឯងណាចាចាអរគុណបងអរគុណសម្រាប់ការចូលរួមនៅក្នុងកម្មវិធីណាចាហ្នឹងហើយបើសិនជាម្អែងនៅស្រឡាញ់គេដែរហើយជាធម្មតាមនុស្សចាស់បើគាត់មើលឃើញថាគាត់មិនបានប្រកាន់នឹងហ្នឹងគាត់គិតថាគេវាមានអាចចំណុចដែលល្អច្រើនអាចនឹងតាមប៉ិតមនុស្សចាស់រឿងអញ្ចឹងគាត់ប្រកាន់ណាគាត់ប្រកាន់ខ្លាំងហ្មងសម្រាប់មនុស្សចាស់មិនថាម្ដាយខ្ញុំម្ដាយគេរឿងជ្រុលជ្រុះអីនេះតែបើសិនជាដល់ថ្នាក់ម្ដាយបងគាត់មើលរំលងអាកន្លែងហ្នឹងគាត់គិតថាគេមានចំណុចល្អផ្សេងទៀតម្អែងក៏នៅស្រឡាញ់គាត់ដែរខ្ញុំគិតថានិយាយគ្នាច្បាស់ទៅដាក់លក្ខខណ្ឌមួយខាងស្រីនឹងឲ្យច្បាស់ទៅបើសិនជាយើងនៅស្រឡាញ់គាត់ដែរហើយយើងក៏អត់បានប្រកាន់ចាតែសំខាន់នឹងគាត់ងាយពេកទៅអាហារមនុស្សតែធ្លាប់ដែរគេនិយាយថាតែធ្លាប់ហើយវាទៅចៃដន្យហើយចេះបើសិនជាគាត់អង្ការមួយបងប្រុសនេះហើយតែគាត់នៅមានអារម្មណ៍ចង់តែផ្ដេសផ្ដាសចឹងទៀតធ្វើម៉េចជួនកាលការមួយប្ដីខ្លួនឯងហើយប្ដីដែលនិយាយអក្រក់ស្ដាប់វាឆ្លើយបន្តិចប្រហែលដែលលោកគ្រូនិយាយថាទៅខាងនោះវាឆ្ងាញ់អានេះប្ដីប៉ុតមិនក៏ប៉ុន្តែវាមិនឆ្ងាញ់វាមិនត្រូវអីដែលគាត់ចង់បានតោះរកគេខាងនោះទៀតអានឹងវាអាចអញ្ចឹងដែរសំខាន់វាទៅលើការប៉ិនប្រសប់របស់យើងយ៉ាងហ្នឹងហើយហើយមីគីនិយាយកុំថាមីគីក្មេងឯងតែនិយាយរឿងឆ្លើយកុំឲ្យគេថាយើងអាវែចណាចាអានឹងចោលហាអាវែចទេថាអឺអញទៅនោះហើយមកម្នាក់នៅប្តីអញនៅយោដាអញ្ចឹងទៅទៀតចាអញ្ចឹងវាពិបាកអញ្ចឹងហ្នឹងហើយណាមួយគាត់នៅមានជំនឿហងមកថាបងនៅតាក់តើទេអាចមកថានរថ្មីបានក៏គិតគូរថ្មីទៅមកថានេះគេនៅតាក់តើមួយសង្សារចាសង្សារចាស់គេហ្មងណាចាហ្នឹងហើយហ្នឹងហើយតែសំខាន់ថាខាងស្រីហ្នឹងអាសង្សារចាស់ហ្នឹងវាត្រូវការតែពេលវាមានចំណងចាបើម្លេះវាស្រឡាញ់អញ្ចឹងហើយថៃបានបាយគ្នាថៃបានមកសម្រាប់ចិត្តភ្ជាប់ពាក្យឬក៏ភ្ជាប់ពាក្យហ្នឹងដោយសារតែឪពុកម្ដាយឃើញខាងប្រុសហ្នឹងគាត់ល្អអាអ្នកដែលនៅល្អហ្នឹងគឺសង្សារចាស់របស់គាត់តដែលអញ្ចឹងយើងត្រូវតែសើបឲ្យដឹងហេតុផលអីបានគាត់បាយគ្នាគាត់សម្រាប់ចិត្តមកយកយើងបើមិនជាយើងដឹងហើយគឺវាបាយគ្នាហ្នឹងដោយសារកត្តាអីតែបើសិនជាដឹងហេតុផលអីច្បាស់លាស់ចុះហេតុផលអីមកភ្ជាប់ពាក្យជាមួយខ្ញុំហើយអ្នកឯងទៅជ្រុលជាមួយអត់ទៅដេកនៅជាមួយគេម្ដងទៀតអញ្ចឹងយើងនឹងវាស្មើនឹងស្អីទៅចាហ្នឹងហើយអញ្ចឹងបងគាត់ពិចារណាទៅតាមនឹងទៅណាព្រោះប្រិមិត្តរបស់យើងគាត់ចូលរួមដែរហើយចូលជំនួសខ្លាំងមួយទៀតមកមកសម្រាប់ហ្នឹងហើយជំនួសពីខាងបងអូនស្រីគាត់អូមិនបានតែឡំយ៉ងតែអានខមមិនហ្មងប្រិមិត្តរបស់យើងខមមិនច្រើនណាអានខមមិនឲ្យយើងសម្រាប់ហ្មងអូ48ហើយចាហ្នឹងហើយឡើយអានខមមិនឲ្យសម្រាប់តែហ្មងហ្នឹងអានខមមិនពីខាងប្រិមិត្តស្ដាប់ ABC បងឈ្មោះម៉ោង1គាត់ថាយីចរិតល្អទៀតដេកជាមួយប្រុសថ្មីហើយល្អទៀតចាហើយបងឈ្មោះថានីតាគ្មានមនុស្សណាមិនធ្លាប់ខុសទេហើយបងពិសីខ្លាចម៉ាក់គាត់អត់តត់ដឹងរឿងគូតដឹងគាត់បងចាឲ្យបងឈ្មោះយិនឈុនលីអាមុកហើយចាហ្នឹងហើយចានេះខមមិនប្រមែនស្ដាប់របស់យើងខ្ញុំគាត់ថាអ៊ំស្រីនឹងគាត់អត់ដឹងចាអញ្ចឹងបានខ្ញុំថាហ្នឹងបើសិនជាគាត់ដឹងហើយគាត់នៅអាចទទួលយកបានទៀតមានន័យថាខាងស្រីនឹងពិសេសពិសាខ្លាំងណាព្រោះមនុស្សចាស់គាត់ប្រកាន់ណារឿងចឹងចឹងគឺគាត់ប្រកាន់ណាសម្រាប់មនុស្សចាស់ចាអញ្ចឹងម្បែងក៏គិតមើលតាមហ្នឹងទៅចាប្រិមិត្តបើយើងគាត់ផ្ដាល់យោបល់ហើយតែការងាររឿងគូសានេះតែយើងទទួលបានប្រហែលសាច់រឿងហើយរឿងអីគេខ្លះហើយលោកអ្នកត្រូវការកម្ងទិញនៅផលិតផលផលិតផលទៀតតែបាយបាយចាផលិតផលសុខភាព ABC ចាយកទៅធ្វើជាសាដកដើម្បីប្រគេនទៅកាន់ព្រះសង្ឃឬក៏ឬក៏ធ្វើជាកាដូសម្រាប់សុខភាពទៅកាន់អ្នកមានគុណរបស់យើងនៅក្នុងឱកាសបុណ្យទាននេះប្រិមិត្តតាក់តងមកកាន់លេខទូរស័ព្ទរបស់មណ្ឌលមកសេវាកម្មទាំងជូនដល់ផ្ទះគ្រប់មុខណា092 23 24 លេខលំយង0612 23 24 25 0612 23 24 25និងរកទិញបានគ្រប់សាខា20ដុល្លារសំពេសម្រាប់ជួយឲ្យសុខភាពស្រស់ថ្លាជីវិតគ្រួសារកាន់តែមានសុភមង្គល Spirulina គឺជាអាហារធម្មជាតិរបស់លោកនេះហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាដៃឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិវឌ្ឍជាមួយនឹងបញ្ហារបស់ស្ត្រីបបាក់ក្លិនធ្លាក់សរនិងជំងឺគីមីនោះគឺ Lady Secret Serum ខ្ញុំស្រឡាញ់ធម្មជាតិចូលចិត្តបរិយាកាសបែបធម្មជាតិនិងអាហារធម្មជាតិ